លរដ្ឋក្នុងភូមិសម្បូរសង្កាត់ដង្កោលើកគ្នាតវ៉ារឿងរោងសិប្បកម្មកាច់ឆ្នៃឈើមួយរំលោភយកផ្លូវសាធារណៈប្រជាពលរដ្ឋប្រមាណ15គ្រួសាររស់នៅក្នុងភូមិសម្បូរសង្កាត់ដង្កោខណ្ឌដង្កោកាលពីថ្ងៃម្សិលមិញនេះបានលើកគ្នាតវ៉ាចំពោះរោងសិប្បកម្មរបស់ជនជាតិវៀតណាមមួយមានស្លាកយីហោថេងយៀងថាបានយកផ្លូវសាធារណៈធ្វើអាជីវកម្មផ្ទាល់ខ្លួនក្រុមប្រជាពលរដ្ឋបានលើកឡើងថារោងសិប្បកម្មនេះបានយកផ្លូវដែលជាសម្បត្តិរួមមកប្រកបអាជីវកម្មផ្ទាល់ខ្លួនថែមទាំងបង្កភាពរញ៉េរញ៉ៃដល់អ្នកជិតខាងដោយកំទេចកំទីឈើសល់ពីការធ្វើតុកទ្វារបង្អួចរានទេវតាហើយមកលើផ្ទះប្រជាពលរដ្ឋដែលនៅជំនាញនោះហើយកាលពីពេលថ្មីថ្មីនេះរោងសិប្បកម្មមួយនេះបានសង់ដំបូលនិងរបងចាបានសង់ដំបូលនិងរបងរំលោភមកលើផ្លូវសាធារណៈដើម្បីយកជាកន្លែងសម្រាប់ផ្ទុកសម្ភារៈចំពោះបញ្ហាទាំងនេះក្រមប្រជាពលរដ្ឋបានលើកឡើងថាពួកគាត់បានដាក់ពាក្យបណ្ដឹងនៅសង្កាត់ដង្កោជាច្រើនដងហើយតែហាក់គ្មានចំណាត់ការណាមួយសោះដែលទាំងនេះពួកគាត់សង្ស័យថាអាចមានការខុបខិតបិទភ្នែកពីសំណាក់អាជ្ញាធរហើយនៅព្រឹកថ្ងៃនេះ NN មិនអាចតាក់ទងសុំការបំភ្លឺពីចៅសង្កាត់ដង្កោដើម្បីធ្វើការបំភ្លឺបាននោះទេ